បានអរគុណថនសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃប្រហស្ទី9ខែកុម្ភៈឆ្នាំ2017នេះរួមមានសាលាអធិរាជសារការបង្កប់អោយលោកសំរងស៊ីបងប្រាក់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំងឺផ្ដាសាយបាក់សៃបានចាប់ផ្ទុះឡើងវិញនៅក្នុងខេត្តចំនួន2ក្នុងឆ្នាំនេះ រួមទាំងព័ត៌មានសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទអឹងប៊ុនថនសូមជូនព័ត៌មានពិស្ដា នៅព្រឹកថ្ងៃប្រហោះនេះសាលាឧទ្ធរបានច្រានចោលបណ្ដឹងរបស់មេធាវីការពារក្តីឲ្យលោកសមរង្ស៊ីដែលបានប្តឹងជំទាស់ទៅនឹងសាលក្រមសាលាដំបងរាជភ្នំពេញដែលបានបង្កប់ឲ្យលោកសមរង្ស៊ីបង់ប្រាក់25,000រៀលបន្ទាប់ពីលោករិះគន់ថាលោកហ៊ុនសែនទិញលេខ Facebook សាលាដំបងរាជភិបាលកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2006បានប្រកាសសាលក្រមកម្បាំងមុខដោយបង្កប់ឲ្យមេដឹកនាំគណៈបកប្រឆាំងដែលកំពុងនិរទេសរូបនេះបង់ប្រាក់សរុប25លានរៀលទៅឲ្យលោកសោមសឿនជាប្រធានគណៈកម្មការឡាយគណៈបកប្រជាជនកម្ពុជានៅក្នុងនាមជាដើមមិនដឹង ប៉ុន្តែនៅថ្ងៃប្រហស្សនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាឧទ្ធរលោកសំរិទ្ធសុផលបានសម្រេចតម្កល់សាលក្រមរបស់សាលាដំបងរាជភិបាលទុកជាបានការដដែលតែលោកបានប្រកាសបើកផ្លូវឲ្យលោកសំរងស៊ីមានសិទ្ធិប្តឹងជំទាស់ទៅកាន់តុលាការកំពូលក្នុងរយៈពេល1ខែប្រសិនបើមិនសុខចិត្ត លោកនាយកទីមេត្រីគណៈបកកណ្ដាលអំណាចបានអះអាងថាតំណាងរាជរបស់គណៈបកនេះត្រង់ស្នើទៅកាន់រដ្ឋសភាធ្វើវិសោធនកម្មមេត្រាមួយចំនួនក្នុងច្បាប់ស្ដីពីគណៈបកនយោបាយនៅចុងខែមិនិលឬដើមខែមេសាខាងមុខទៅតាមការចង់បានរបស់ប្រមុខរដ្ឋាភិបាលប៉ុន្តែក្រុមអ្នកវិភាគចាត់ទុកថានេះជាចេតនារបស់បកកណ្ដាលអំណាចដើម្បីផាត់លោកសំរងស៊ីឲ្យងាកឆ្ងាយពីឆាកនយោបាយលោកណាត់សុភិបរីកា ការស្នើសុំវិសោធនកម្មមេត្រាមួយចំនួនក្នុងច្បាប់ស្ដីពីគណៈបកនយោបាយនោះទំនងជាលោកហ៊ុនសែនមិនចង់ឲ្យលោកសំរងស៊ីធ្វើជាប្រធានគណៈបកសង្គ្រោះជាតិខណៈប្រធានគណៈបកប្រឆាំងរូបនេះត្រូវបានកាត់ទោសនិងជាប់បណ្ដឹងរបស់រដ្ឋាភិបាលមួយចំនួនទៀតច្បាប់ស្ដីពីគណៈបកនយោបាយដែលមានដល់16ចំពុះ43មាត្រា បានបង្កើតឡើងកាលពីឆ្នាំ1940កាលសប្រាំពីរតាមច្បាប់ដំណាងរាជមួយភាគ4ឬជាង30រូបនៃដំណាងរាជសរុប123រូបអាចស្នើសុំធ្វើវិសោធនកម្មច្បាប់នេះបានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រាប់ VOD ថាក្រុមប្រឹក្សាផ្នែកច្បាប់របស់គណៈបកប្រជាជនកម្ពុជាកំពុងពិនិត្យមើលសេចក្តីព្រាងថ្មីមុននឹងបញ្ជូនទៅសភាពិនិត្យនិងអនុម័ត ទោះជាយ៉ាងនេះក្តីលោកសុកអេសានមិនទាន់ឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាកែប្រែមេត្រានាខ្លះនៅឡើយទេលោកសុកអេសានបញ្ជាក់ថាការស្នើសុំវិសោធនកម្មមេត្រាមួយចំនួននៅក្នុងច្បាប់ស្ដីពីគណៈបកនយោបាយនោះដើម្បីហាមមេដឹកនាំគណៈបកណាមួយដែលបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌមិនឲ្យធ្វើជាប្រធានឬអនុប្រធានគណៈបកនោះជាពិសេសលោកថាលោកសំរងស៊ីមិនអាចធ្វើជាប្រធានគណៈបកសង្គ្រោះជាតិបានទេ សម្រាប់ប្រធានគណៈបកគ្រប់គណៈបកឥឡូវនេះគណៈបកនៅកម្ពុជាមិនមែនហុកបីទេឥឡូវឡើងដល់71ហើយនៅទូទាំងប្រទេសកម្ពុជានឹងមានគណៈបកនយោបាយ71ហើយបានចុះបញ្ជីអញ្ចឹងគ្រប់គណៈបកទាំងអស់នឹងត្រូវតែគោរពច្បាប់នឹងហើយតាវាចំមកកាន់នៃសមរម្យជិញច្បាប់នឹងមកត្រូវធាក់ចេញមកពីគ្រោះគាត់មានសាលក្រមថាពោបងតឡាការរួចហើយដូច្នេះមិនមានបបាក់អីទេ លោកមេធាវីហុងកំសួនមានប្រសាសន៍ថាការធ្វើច្បាប់ឬវិសោធនកម្មច្បាប់ណាមួយគេត្រូវសិក្សានិងមានការគ្រប់គ្រងពីប្រជាពលរដ្ឋពលត្រូវគិតប្រយោជន៍ប្រជាពលរដ្ឋនិងប្រទេសជាតិជាធំជាជាងគិតតែផលប្រយោជន៍បុគ្គលបកពួកនិងគ្រួសារនិយមជាដើមករណីនេះលោកហុងកំសួនយល់ថាគណៈបកកណ្ដាលអំណាចមិនចាំបាច់កែប្រែមេត្រាមួយចំនួននៅក្នុងច្បាប់ស្ដីពីគណៈបកនយោបាយនោះទេដោយថាបើតុលាការឯកក្រេត គួរតែយកច្បាប់ព្រហ្មទណ្ឌដែលមានស្រាប់ទៅអនុវត្តប្រសើរជាងដឹកនាំប្រទេសតែម្នាក់ឯងឬក៏មកបកពួកឯងគឺអត់មានទៅជាសេរីពហុការណាដោយយកលេខអំពីរឿងធ្វើយ៉ាងម៉េចឲ្យឃើញថាមនុស្សខុសឬតែនោះមិនអាច
ដឹកនាំបានឥឡូវច្បាប់យើងមានតើបើសិនថានរណាខុសគឺធ្វើទោះឬក៏គេប្រកាន់តែនរណាទៅឲ្យតុលាការពិតជាឯករាជ្យការគោរពច្បាប់លោកសេរីសិទ្ធិមនុស្សនៅក្នុងត្រង់អ្នកខ្លោមមើលការអភិវឌ្ឍសង្គមនិងនយោបាយលោកកឹមសុខលើកឡើងថាអ្វីដែលលោកហ៊ុនសែនចង់ធ្វើវិសោធនកម្មច្បាប់នៅពេលនេះលោកវិភាកថាអាចជាការចង់ផ្ដួលគូប្រកួតរបស់ខ្លួនតាមរយៈអំណាចតុលាការនិងអំណាចសភាប៉ុន្តែលោកថាវិធានការនេះបានអ្នកនយោបាយមិនចោះសម្រុង
ពីចាប់ដៃលោកសំរងស៊ីសង្កត់ទាំងពីរចូលមកចាប់ដៃលោកកឹមសុខាទៀតហើយមកដល់ពេលនេះអុកស្យ៉ុងមែនតើគឺប្រើវិធីនយោបាយឈ្នានេះដើម្បីសង្កត់អ្នកទាំងពីរជាថ្មីម្ដងទៀតទាំងលោកកឹមសុខាហើយសង្កត់មកដល់ពេលនេះគឺធ្ងន់ធ្ងរមែនតើគឺប្រើវិធីផ្លូវច្បាប់ដើម្បីខ្ទប់ ដែលភាកចរានបណ្ដឹងទាំងនោះប្តឹងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបណ្ដឹងទាំងនោះមានការរិះគន់Facebook លោកហ៊ុនសែនការរិះគន់ថារដ្ឋាភិបាលនៅពីក្រោយការបាញ់សម្លាប់លោកកែមលីការផ្សព្វផ្សាយសិទ្ធិសញ្ញាព្រំដែនឆ្នាំ1996សម្រាប់បុនការរិះគន់ប្រធានរដ្ឋសភាលោកហេងសំរិននិងសំណុំរឿងថ្មីចុងក្រោយនេះគឺលោកហ៊ុនសែនបានប្តឹងពីបទបរិហាកេរដោយទាមទារសំណងជំងឺចិត្ត1លានដុល្លារតាក់ទងនឹងលោកសំរងស៊ីនិយាយតាមឯកសារប
ចាត់ទុកករណីទាំងអស់នេះជារឿងនយោបាយលោកហ៊ុនសែននៅតែមានប្រសាសន៍ដដែលថាហាមមិនអោយអ្នកទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយនោះទេចំណែកលោកសំរងស៊ីយល់ថាសម្តេចលោកហ៊ុនសែនកំពុងភ័យស្លន់ស្លោចាញ់ឆ្នោតឆ្នាំ2018ខាងមុខនេះ ខ្ញុំណាតសុភីវីអូឌីភ្នំពេញក្រសួងសុខាភិបាលបានឲ្យដឹងថានៅដើមឆ្នាំ2017នេះមានករណីផ្ទុះជំងឺផ្ដាសាយបាក់សៃនៅក្នុងខេត្តចំនួន2ប៉ុន្តែមិនទាន់បានកើតឡើងទៅលើមនុស្សនៅឡើយទេនៅក្នុងទំព័រ Facebook របស់នាយកដ្ឋានប្រយុទ្ធប្រឆាំងជំងឺឆ្លងនៃក្រសួងសុខាភិបាលបានឲ្យដឹងថាជំងឺផ្ដាសាយបាក់សៃដែលកើតទៅលើសត្វបានកើតឡើងនៅខេត្តកំពង់ធំនិងខេត្តស្វាយរៀងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកវិជ្ជមនិតលីសវណ្ណបានបន្ថែមថាករណីទាំងពីរនេះផ្ទុះឡើងនៅចុងខែមករាខាងឡងទៅនៅស្រុកស្ទោងខេត្តកំពង់ធំនិងស្រុកស្វាយជ្រុំខេត្តស្វាយរៀងដែលត្រូវបានរកឃើញដោយពេទ្យសត្វនៅក្នុងភូមិនិងបានរាយការណ៍មកកាន់ក
ដែលមានការបញ្ចុះបញ្ចូលជាថ្លៃសេវាថែទាំសុខភាពយ៉ាងតិច 6%ទៅដល់កម្មករក្នុងវិស័យកាត់ដេរនៅក្នុងនោះរាប់ទាំងការចាក់ថ្នាំបង្ការទេតនុផងដែរខណៈដែលការបោះឆ្នោតជិតមកដល់សេចក្តីប្រកាសព័ត៌មានកាលពីម្សិលមិញក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាលើកឡើងថាសេវាបង្ការសុខភាពដែលត្រូវដាក់បញ្ចូលក្នុងប្រកាសនេះគឺមានសេវាចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួត ចាក់វ៉ាក់ចាក់សេរ៉ូមប្រឆាំងនឹងជំងឺឆ្កែឆ្កួតប្រឆាំងនឹងតេតាណូសប្រឆាំងនឹងពោះនិងសេវាពិនិត្យឈាមរោគជំងឺពោះកព្រមទាំងព្យាបាលជំងឺមហារីកដោយវះកាត់ឬដោយចាក់ថ្នាំគីមីជាដើមក្រសួងបានឲ្យដឹងថាការផ្តល់សេវានេះគឺជាអ្នកទទួលខុសត្រូវដោយមូលដ្ឋានសុខាភិបាលសាធារណៈឬវិទ្យាស្ថានសាធារណៈរីឯការទូទាត់ការចំណាយលើសេវាទាំងនេះគឺបេឡា ជារបបសន្តិសុខសង្គមជាអ្នកទទួលខុសត្រូវសេចក្តីប្រកាសរបស់រដ្ឋាភិបាលបានដាក់បញ្ចូលសេវាបង្ការសុខភាពទៅក្នុងរបបសន្តិសុខសង្គមនេះគឺធ្វើឡើងខណៈដែលការបោះឆ្នោតជិតមកដល់គឺនៅសល់តែ៤ខែទៀតប៉ុណ្ណោះបើតាមរបាយការណ៍ក្រសួងការងារចេញផ្សាយកាលពីឆ្នាំ2006បង្ហាញថាកម្មករនៅក្នុងវិស័យកាត់ដេរទូទាំងប្រទេសកម្ពុជាមានប្រមាណជិត1លាននាក់បាទព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានអន្តរជាតិបន្តទៀតនេះជម្រាបជូនដោយលោកពុកមេតាព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីប្រទេសថៃគឺរដ្ឋាភិបាលថៃកំពុងតែប្រើប្រាស់គោលនយោបាយទាក់ទាញភ្ញៀវទេសចរអន្តរជាតិរដ្ឋាភិបាលនៃប្រទេសថៃបានសម្រេចលើកលែងទិដ្ឋាការ
ឲ្យប្រទេសចំនួន21នៅលើពិភពលោកក្នុងនោះរួមទាំងប្រទេសជិនផងជាគោលនយោបាយដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យបានកាន់តែច្រើនខណៈប្រទេសនេះទទួលបានភ្ញៀវទេសចរប្រមាណ30លានអ្នកកាលពីឆ្នាំកន្លងទៅក្រសួងទេសចរនឹងកីឡាបានស្នើគម្រោងលើកលែងតម្លៃទឹកថ្កាឲ្យប្រទេសទាំង21នេះគឺធ្វើឡើងដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសឲ្យបានកាន់តែច្រើនឡើងថែមទៀត នេះបតាមគេហទំព័រ South East Asia ថៃបានរកឃើញថាតម្លៃទឹកថ្កាសម្រាប់ភ្ញៀវទេសចរម្នាក់1000បាតឬស្មើនឹងប្រមាណ30ដុល្លារសហរដ្ឋអាមេរិកនោះគឺជាឧបសគ្គដល់ភ្ញៀវទេសចរថៃបានលើកលែងទឹកថ្កាដល់ភ្ញៀវទេសចរមកពីប្រទេសទាំង21នោះរួមមានប្រទេសចិនប្រទេសឥណ្ឌាតៃវ៉ាន់អ៊ុយក្រែននិងប្រទេសអេត្យូពីជាដើម ការសម្រេចរបស់រដ្ឋាភិបាលថៃនេះបានធ្វើឲ្យបាត់បង់អស់លុយចំនួន7.5 លានបាតឬស្មើនឹងជាង200លានដុល្លារដោយសារការលើកលែងថ្លៃទឹកថ្ការយៈពេល6ខែដើម្បីទាក់ទាញភ្ញៀវទេសចរចិនថៃបានលើកលែងតម្លៃទឹកថ្កាឲ្យប្រទេសចិនតាំងពីខែកញ្ញាឆ្នាំមុន6ម្លេះកាលពីឆ្នាំមុនថៃទទួលបានភ្ញៀវទេសចរបរទេសចំនួន32លានប្រាំមួយសែននាក់ ដែលក្នុងនោះមានមកពីប្រទេសចិនប្រមាណ10លាននាក់ថៃកំពុងតែទទួលបានកំណើនភ្ញៀវទេសចរប្រមាណ1លាន8សែននាក់ជារៀងរាល់ឆ្នាំព័ត៌មានអន្តរជាតិមួយទៀតយើងតាមដានពីទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃពុធម្សិលមិញបានផ្ញើលិខិតមួយច្បាប់ទៅកាន់ប្រធានាធិបតីចិនលោកស៊ីជីនពីងដោយបញ្ជាក់ថា លោកចង់ពង្រឹងចំណងតាក់ទងគ្នាដើម្បីអភិវឌ្ឍឲ្យទទួលបានផលប្រយោជន៍ដល់ប្រទេសទាំងពីរនៅក្នុងលិខិតមួយច្បាប់លោកត្រាំក៏បានថ្លែងអំណរគុណដល់លោកស៊ីជីនពីងដែលបានផ្ញើលិខិតអបអរសាទរពេលដែលរុកលោកជាប់ឆ្នោតជាប្រធានាធិបតីហើយលោកត្រាំក៏បានជូនពរដល់ប្រជាពលរដ្ឋចិនឲ្យទទួលបានការរីកចម្រើននេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រ ក្រសួងការបរទេសរបស់ចិនមិនបានឆ្លើយតបភ្លាមៗទៅនឹងលិខិតរបស់លោកត្រាំនោះទេលោកត្រាំនិងលោកស៊ីជីនពីងមិនបាននិយាយជាមួយគ្នាដោយផ្ទាល់ចាប់តាំងពីលោកត្រាំចូលកាន់តំណែងជាផ្លូវការកាលពីថ្ងៃទី20ខែមករាប៉ុន្តែពួកគេធ្លាប់បានជជែកគ្នាដោយផ្ទាល់ក្រោយពេលដែលលោកត្រាំឈ្នះការបោះឆ្នោតកាលពីខែវិច្ឆិកាកាលពីសប្តាហ៍មុនក្រសួងការបរទេសរបស់ចិនបានថ្លែងថា ប្រទេសទាំងពីរគឺចិននិងសហរដ្ឋអាមេរិកនៅតែមានទំនាក់ទំនងស្និទ្ធជាមួយគ្នាជានិច្ចមួយរយៈកន្លងទៅនេះសហរដ្ឋអាមេរិកនិងចិនមានការប៉ះគ្នាជាបន្តបន្ទាប់ជុំវិញបញ្ហាចំនួននៅសមុទ្រចិនខាងត្បូងការទំនាក់ទំនងរបស់អាមេរិកជាមួយដែនដីតៃវ៉ាន់និងគោលនយោបាយទំនាក់ទំនងសេដ្ឋកិច្ចនៃប្រទេសទាំងពីរជាដើមព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងបញ្ហាសិទ្ធិមនុស្សដែល សហគមន៍អន្តរជាតិកំពុងតែថ្កោលទោសរដ្ឋាភិបាលមីយ៉ាន់ម៉ាជំវិញជនជាតិភៀសទិចរ៉ូហីញ៉ារដ្ឋាភិបាលមីយ៉ាន់ម៉ាបានថ្លែងថាពួកគេកំពុងតែមានការព្រួយបារម្ភខ្លាំងអំពីរបាយការណ៍ដ៏រសើបមួយរបស់អង្គការសហប្រជាជាតិនៅពេលថ្មីៗនេះដែលបានចោទថាពួកយោធាមីយ៉ាន់ម៉ាបានធ្វើសកម្មភាពខុសច្បាប់ទៅលើជនជាតិភៀសទិចរ៉ូហីញ៉ានៅក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃពុធម្សិលមិញ ក្រសួងការបរទេសមីយ៉ាន់ម៉ាបានថ្លែងថារដ្ឋាភិបាលបានបើកការស៊ើបអង្កេតចំពោះការចោទប្រកាន់ថាយោធាបានធ្វើទារុណកម្មនិងធ្វើទុកបុកម្នេញទៅលើជនជាតិភៀសទិចរ៉ូហីញ៉ាដោយបញ្ជាក់ថាមិនមានភស្តុតាងគ្រប់គ្រាន់ដោយការចោទប្រកាន់នោះទេនេះតាមសារព័ត៌មាន Channel New Asia អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សកាលពីសប្តាហ៍មុនបានចេញរបាយការណ៍ស៊ើបអង្កេតមួយដោយលើកឡើងថាយោធាមីយ៉ាន់ម៉ាបានព្យាយាមបាញ់សម្លាប់ជាទ្រង់ទ្រាយធំរួមទាំងការធ្វើទារុណកម្មរំលោភបោកទៅលើជនជាតិរ៉ូហីញ៉ាដែលកាន់សាសនាអ៊ីស្លាមដែលសកម្មភាពនេះពួកគេចាត់ទុកថាមានគោលបំណងបោសសម្អាតឬលុបបំបាត់ជនជាតិដើមភាគតិចរបាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញថាជនជាតិរ៉ូហីញ៉ា កិច្ចចេញពីប្រទេសមីយ៉ាន់ម៉ានៅភាគខាងជើងនៅក្នុងរដ្ឋរ៉ាខិនដោយសារការបាញ់ប្រហារពីពួកយោធាឆ្លងទៅកាន់ប្រទេសបង់ក្លាដេសជាប្រទេសជិតខាងរបស់ខ្លួនមានប្រមាណ 66,600 នាក់ចាប់តាំងពីហិង្សាកើតឡើងកាលពីថ្ងៃទី9ខែតុលាឆ្នាំ 2016 មក
Lúc nét, ai sắp, từ an toàn đồng minh VOD làng vĩnh tâm rồi chắc kỳ hạ tùm bó. www.vodhotnews.com បានលោកនាងជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកនាងរងចាំស្ដាប់ព័ត៌មានថ្មីរៀងរាល់ម៉ោងនិងព័ត៌មានពិសដានៅម៉ោង 6:00 ល្ងាចនេះជាបន្តទៀតខណៈពេលនេះខ្ញុំបាទអឹងមុនធននិងអ្នកបញ្ជាម៉ាស៊ីនផ្សាយសូមអរគុណនិងសូមជម្រាបលា